ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរអ្នកខ្ញុំមានព័ត៌មានថ្មីទៀតហើយចាតែមានចំណងជើងថាមើលហើយឡើងរំភើបតាមកំពុងញ៉ាំបាយពេលល្ងាចសុកសុកស្រាប់តែបងប្អូនទាំងពីរធ្វើរឿងមួយនេះជូនដល់ថ្នាក់ចាតែណានឹងពុំម៉ែរំភើបពេកជ្រោកពាក្យនិយាយស្ទើរមិនចេញបានត្រឹមពលពាក្យមួយឃ្លាថា ចាស់លោកស្រីត្រីដាណាគឺជាម្ចាស់មុខចំនួនធំធំជាច្រើនកន្លែងដែលកំពុងទទួលបានការគាំទ្រខ្លាំងនេះពេលបច្ចុប្បន្ននេះលោកស្រីមិនត្រឹមតែពូកែរកស៊ីប៉ុណ្ណោះទេថែមទាំងមានចិត្តសប្បុរសធម៌ផងដែរតាមរយៈទង្វើរបស់លោកស្រីដែលតែងតែជួយអ្នកទីទាល់ក្រពិសេសអ្នកប្រឹងប្រែងតស៊ូដោយកម្លាំងញើសឈាម ងាកមកមើលជីវិតផ្ទាល់ខ្លួនរបស់ថៅកែហាងពេជ្ររូបនេះនឹងស្វាមីវិញម្ដងក៏មិនណយប៉ុន្មានដែរក្នុងនោះបើទោះបីជាលោកស្រីនិងស្វាមីមានការមមាញឹកនិងរវល់ខ្លាំងយ៉ាងណាក៏ដោយក៏ចៃដាណានិងពូម៉ៅមិនដែលភ្លេចឡើយក្នុងការលំហែកាយតាមទីកន្លែងជិតឆ្ងាយ និងញ៉ាំអាហារតាមផ្លូវជាញឹកញាប់មើលទៅពិតជាមានក្តីសុខនិងរីករាយខ្លាំងណាស់បើទោះបីជាលោកស្រីនិងស្វាមីមានលុយចាយពេញដៃយ៉ាងណាក៏ដោយក៏លោកស្រីនៅតែប្រើជីវិតយ៉ាងសាមញ្ញដែលធ្វើឲ្យគ្រប់គ្នាដែលបានជួបផ្ទាល់ពិតជាមានអារម្មណ៍ស្និទ្ធស្នាលដូចគ្រួសារតែមួយអញ្ចឹង ហើយថ្មីៗនេះទៀតលោកស្រីទើបទម្លាយរូបភាពប៉ុន្មានសន្លឹកបង្ហាញពីទិដ្ឋភាពខាងក្នុងវីឡាដ៏ធំស្កឹមស្កៃរបស់ខ្លួនឃើញហើយញាក់សាច់ដោយមានការរៀបចំតុបតែងយ៉ាងទាក់ទាញបំផុតចំណែកនៅមុននេះបន្តិចនាថ្ងៃទី 14 ខែកុម្ភៈឆ្នាំ 2021ចំថ្ងៃបុណ្យនៃក្តីស្រឡាញ់ កំពុងញ៉ាំបាយពេលល្ងាចសុកសុកស្រាប់តែប្អូនទាំងពីរធ្វើរឿងមួយនេះជូនដល់ថ្នាក់ចៃដាណានិងពូម៉ៅរំភើបឡើងរកពាក្យនិយាយអត់ចាញ់បានត្រឹមពលពាក្យមួយឃ្លាថាអរគុណប្អូនទាំងពីរដែលមកសប្រៃបងចៃដាណាបន្ថែមថារីករាយទិវានៃក្តីស្រឡាញ់សូមផ្ញើសារនិងផ្ញើក្តីស្រឡាញ់ជូនបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះនិងថ្ងៃស្អែកបន្តបន្ទាប់សូមឲ្យបងប្អូនជួបតែសេចក្តីសុខចម្រើនសុខភាពល្អបរិបូរណ៍រីកចម្រ
Ban mok supray ne pong dai om doi sa mui ben chia tha. Rigri tngay bon ne kadai sra lang pon som chun po. Chai hai nung bong pro min sokapip la nung chne o mi sa trau. Chai. Chai hai at the bot por mi and dining kyum chimrip chun kang lơ ne chaku min tai ponang chai hai kosom o kon dal pok mai bong pon nung pray met ng o cha da tang ta tam dan. Nâng gom trở nâu channel bọn hình nhóm chỉ riêng rồi hột mọc. Chá hai xa mong bọn complete chui cho subscribe những rụt bọn đăng mà nạc mùi phóng đâm bay cho tụi bài nạp bọn mình thamay thamay chì bọn tỏ tiệt. Chá xôm ọ cốn xôm chì bịp liền.